នេះគឺជាខ្សែអាត់សំឡេងព្រះធម៌មេរៀនអភិធម្មកាសែតទី12ជំហានទី1នមស្ការហរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំព្រះអង្គសូមនមស្ការចំពោះគុណនៃបត្រៃរតដោយសេចក្តីគោរពសូមធ្វើនូវសេចក្តីជ្រះថ្លាចំពោះព្រះករុណាគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ឮសំឡេងព្រះធម៌តាមរយៈការសិក្សាផ្ទាល់ក្តីតាមកាសែតតាមវិទ្យុក្តីមកដាក់សុភាសិតមួយដាក់ថារឿងកោចរជីវិតត្រូវគិតឲ្យឆ្ងាយមុនគិតសប្បាយអត់កុំងប់សប្បាយក្រែងខ្លាយជាទុក្ខត្រូវគិតដកកុនមុនគិតរកសុខទៅមិនធ្លាក់ធ្លុកក្តីទុក្ខអប្រិយយើងគិតហ្នឹងក៏ប៉ុន្តែវាមិនអាចតាមទីចំណងយើងចាំបានយើងគិតថាវាអត់អីយើងធ្លាប់យើងធ្លាប់ទុកចិត្តថារឿងខ្លះទុកថាវាអត់អីហើយបែរវាមកពីអីវិញមានទេមានធ្លាប់អញ្ចឹងទេរឿងមួយចំនួនដែលយើងទុកចិត្តថាអត់អីទេហើយដល់វាអីមានអញ្ចឹងដែរហ្នឹងហើយចុះរឿងដែលយើងទុកចិត្តស្មានថាអីហើយដល់ថាវាអត់អីមកវិញអាហ្នឹងមានដែរអាហ្នឹងក៏តែមានណាវាមិនជាប្រកបវិជាខាងណាទេសង្ខារធម៌ហ្នឹងណាការនិយាយទៅអីនឹកស្មានតែគេអត់ខឹងដឹងអីគេខឹងសោះអាហ្នឹងក៏មានហ្នឹងនិយាយទៅស្មានតែគេខឹងដល់សួរបញ្ជាក់ទៅគេអត់ខឹងសោះអាហ្នឹងក៏មានណានៃសរុបសេចក្តីមកវិញហ្នឹងគឺថាត្រូវតែមានសតិសម្បជញ្ញៈណានិយាយពាក្យពេចន៍អីហ្នឹងស្មាចិត្តទៅគិតដែរនិយាយច្រើនញាតិញោមជ្រាបហើយនិយាយច្រើនដល់តែគំនិតប្រាជ្ញាស្មារតីហ្នឹងវាល្វាបើវាអត់ខុសណាជាងកាលវាផ្លត់ថាចង់ទៅជារឿងលេងផងអីផងវាទៅជារឿងខុសញាតិញោមគិតមើលពាក្យចាណាពាក្យសម្ដីយើងមកនិយាយយូរយូរទៅមានខុសណាសំបីនាយករដ្ឋមន្ត្រីដែលនិយាយហ្នឹងចង់ប្រកាសរឿងល្អរឿងដឹកនាំប្រទេសតែក៏នៅតែអ្នកកាសែតគេចាប់យកទៅចុះកាសែតដល់គេបានហ្នឹងវាអត់អាចដើម្បីខកចិត្តខកអធិស្ឋានណាគ្រប់គ្នាបានទេហើយក្នុងករណីអាត្មាភាពហ្នឹងចេះតែគិតដែរឥឡូវហ្នឹងនិយាយច្រើនណានិយាយកាន់តែច្រើនណាហើយបើមានអ្នកអង្គុយចាំចាប់ពាក្យវិញណាកាសែតណាក៏វាមានពាក្យឆ្គងខ្លះមិនខានអាត្មាអង្គុយចាំចាប់ខ្លួនឯងយូរទៅស្ដាប់ហ្នឹងអង្គុយចាំចាប់ខ្លួនឯងមានពាក្យខ្លះនៅតែឆ្គងពាក្យខ្លះនៅតែមិនគួរនិយាយអត់តាំងឃើញថាកាសែតណាមួយដែលនិយាយហើយវាសុក្រិតអត់មានចំណុចខ្សោយអត់មានវានៅតែមានចំណុចខ្វះខាតជាងការធម៌មិនខុសទេតែបើគិតជាវេយ្យាករណ៍ខ្មែរខុសគិតជាពាក្យនិយាយខុសណាដូចពាក្យថ្ងៃខ្មែរច្រើនតែថ្ងៃមួយថ្ងៃពីរថ្ងៃ មួយថ្ងៃពីរថ្ងៃថ្ងៃនេះថ្ងៃនោះតែគិតឲ្យខុសខុសខុសគេនិយាយថ្ងៃឯងនិយាយថ្ងៃឃើញទេខនេះហ្នឹងអាពាក្យខនេះហ្នឹងគេថាមើលខនេះមុននេះនេះមកតែគេឆ្កែថាឲ្យខុសហ្នឹងខុសឥឡូវហ្នឹងឃើញទេពាក្យច្បាស់គឺឃើញទេណាឃើញទេប៉ុន្តែនិយាយទៅវាមានបានគិតថាត្រូវនិយាយថាឃើញទេណាឃើញទេនឹងនឹងអីណាអញ្ចឹងបានថាប្រុងប្រៀបស្មារតីនិយាយហ្នឹងវាច្រើនដែរក៏ប៉ុន្តែវានៅតែមានចំណុចខ្សោយអញ្ចឹងឯងហើយម្យ៉ាងការសិក្សាតាមគម្ពីរតាមអីហ្នឹងវាមានបានដកមកគ្រប់ពាក្យគ្រប់សម្ដីនោះទេហ្នឹងហើយដូចអាសម្ដែងនៅព្រៃឫស្សីនៅព្រៃឫស្សីឡើងធ្វើជាអ្នកគ្រប់គ្រងធ្វើជាអ្នកដឹកនាំហ្នឹងវាច្រើនមានអ្នកឡើងតាមជើងខោក៏មានគ្រោះថ្នាក់យូរយូរទៅពង្វេងដោយពាក្យសរសើរឬក៏កាត់ទុកព្រោះពាក្យបង្អាប់ណាអាហ្នឹងក៏មានអញ្ចឹងมันផ្ដាំផ្ដាំបកណាអីថ្ងៃក្រោយទៅហ្នឹងទៅបានដឹកនាំគេអីកុំបញ្ញាប់កាចព្រោះប្រវត្តិអ្នកដឹកនាំធម្មតាឡើងមុនដំបូងដឹកនាំគេមុនដំបូងហ្នឹងហួងហែងគេសម្បើមចង់ឲ្យគេល្អចង់ឲ្យគេយ៉ាងនេះចង់ឲ្យគេយ៉ាងនោះម្ល៉េះហើយភ្លេចខ្លួនទៅជាហួងហែងទៅជាកាចវាមិនមែនមើងម៉ាត់ទេវាទៅជាកាចហ្នឹងក៏មានណាដល់ប្រុងប្រៀបស្មារតីច្រើនណាស់មានបញ្ញាក្នុងការដោះស្រាយបញ្ហានឹងច្រើនណាស់មិនមែនថាយើងដោះស្រាយឲ្យសង្គមនឹងស្រួលទាំងអស់គ្នាទេយើងដោះម្នាក់យើងនឹងឲ្យស្រួលម្នាក់យើងនេះអានឹងទៅថាមនុស្សឆ្លាតណាបើយើងដោះស្រាយរឿងខ្លួនយើងមិនបានតែនឹងមានឆ្លាតអីដូចមកសរសេរសភៅនឹងអញ្ចឹងបើពិតជាអ្នកឆ្លាតគឺត្រូវតែដោះស្រាយបញ្ហាបានដោយមិនចាំបាច់សម្លាប់ខ្លួនដោយមិនចាំបាច់លេបថ្នាំទេតែវាខ្វះបញ្ញាបានជាត្រូវសម្លាប់ខ្លួនហើយនិយាយបានន័យអញ្ចឹងមិនមែនថាអញ្ចឹងឲ្យតែអ្នកដែលធ្លាក់ខ្លួនអីហ្នឹងសើមនុស្សល្ងងមិនមែនទេមិនចង់បានន័យអញ្ចឹងទេអ្នកដែលមានបញ្ញាសូម្បីទៅរស់នៅកន្លែងណាត្រូវគេធ្វើបាបអីយ៉ាងម៉េចហ្នឹងក៏រស់នៅជាមួយខ្លួនឯងដោយសេចក្តីសប្បាយពីថ្ងៃមុនបាទទៅសម្ដែងនៅក្នុងគុកបាទថាមើលមុខបងប្អូនមានខុសពីមុខបងប្អូនថ្មណាមើលទៅមុខដូចគ្នាណាដូចបងប្អូនថ្មដែរហ្នឹងក៏ប៉ុន្តែដែលគេយកទៅដាក់កន្លែងនោះវាត្រឹមតែរូបកាយតែបើសិនជាយើងអាចមានស្មារតីភ្ញាក់កំណើតកើតអ្នកកំណើតកើតកំណត់គិតត្រូវមកវិញវាអាចមានសេរីភាពទាំងដែលនៅក្នុងកន្លែងនោះឯងយើងមិនអាចប៉ាន់ស្មានថាឲ្យមនុស្សមានទោសត្រូវគេចាប់អីសិតតែមនុស្សអាក្រក់ទាំងអស់នោះទេអាហ្នឹងយើងត្រូវប្រយ័ត្នប្រយែងកន្លែងហ្នឹងវាមានកម្មអកុសលអំពីអតីតកាលមកវាត្រូវឲ្យជួបប្រទះនៅរឿងដែលមិនបានធ្វើខុសផងក៏វាត្រូវទទួលដែរមនុស្សខ្លះត្រូវគេស្អប់ត្រូវគេជេរត្រូវគេវាយហ្នឹងទាំងដែលគាត់មិនដឹងខ្លួនក៏មានអញ្ចឹងមិនមែនអាចវិនិច្ឆ័យថាឲ្យតែមនុស្សណាត្រូវគេចាប់បានថាសិតតែជាមនុស្សអាក្រក់ឯងជាមនុស្សគេចាប់អត់បានមកក៏ភ្លុះអាត្មាធ្លាប់ជួបប្រទះនៅភ្នំពេញអីសិតតែស្រេចថាចោលចោលគ្នាដើរអត់ដឹងអីនោះមកម្ដាយពីរដៃងាប់បាត់មិនតាន់បានប្រាប់ថាខ្ញុំមិនមែនចោលទេណាចឹងមិនថាយើងមិនមែនចោលទេទាំងអស់គ្នាប៉ុន្តែកុំត្រេកអរនឹងដេញវៃចោលណាហ្នឹងយើងអាចវៃច្រឡំមនុស្សវៃច្រឡំមនុស្សហ្នឹងហើយត្រេកអរបានវៃគេម្ដាយឯងម្ដាយ ចុះយើងគិតមើលបើគេច្រឡំមកលើយើងវិញហ៎យើងអត់ដឹងអីសោះទេស្រាប់តែដើរដើរទៅមានចោរម្នាក់ឆក់កាបូបគេមករត់មកបោះចិត្តយើងហ្នឹងហើយគេចាប់យើងបែរទៅណាហើយយើងឈឺចាប់មិនមែនឈឺចាប់ទៅផ្លូវកាយទេណាឈឺចាប់ផ្លូវចិត្តសម្បើមត្រង់ថាយើងអត់បានធ្វើខុសតែគេចាប់ច្រឡំហ្នឹងក៏មាននឹងដូចការលឧបាសកអីនេះណាការលឧបាសកចេញមកតែពីស្ដាប់ធម៌ចោលចេញពីវត្តចេតពុនមកតាំងរត់មកហើយគាត់ជាសោតាបណ្ណបុគ្គលមានលួចអ្នកណាទៀតចោលបោះបង្វិចត្រប់កន្លែងហ្នឹងទៅអ្នកស្រុកតាមមកតន់វាអត់មានឃើញអ្នកណានៅហ្នឹងមានតែគាត់ចាប់គាត់វៃស្លាប់ទៅចឹងរឿងហ្នឹងបើកាលនោះមានកាសែតផ្សាយគឺផ្សាយថាការលបាសក់ចោលហ្នឹងឯងហ្នឹងតុលាការប្រជាជនកាត់ទោសប្រហារជីវិតការលបាសក់ក៏ប៉ុន្តែចោលរត់ទៅបាត់ក៏ប៉ុន្តែគាត់នៅតែចោលអញ្ចឹងព្រោះជាតិមុនគាត់ធ្លាប់មូលបង្កាច់គេណាវានៅអតីតកាលឯណោះហ្នឹងអញ្ចឹងដែលនិយាយឲ្យបែកវែងឆ្ងាយបន្តិចហ្នឹងមកអំពីអាត្មាចង់ឲ្យគិតចារណាថាត្រូវគិតឲ្យច្រើនមុននឹងយើងជឿរឿងអីធ្វើអីហើយយើងសិក្សាអំពីលោភៈណាលោភៈហ្នឹងវាមានដល់ទៅ8ដួងដោយសារអីណាដោយសារអីដែលលោភៈមូលចិត្តមានដល់ទៅ8ដួងណាដោយសារចេតសិកចេតសិកហ្នឹងវាតាក់តែងចិត្តហ្នឹងឲ្យទៅផ្សេងផ្សេងគ្នាណាឲ្យទៅផ្សេងផ្សេងគ្នាសំបីតែលោភៈមូលចិត្តដូចគ្នាក៏វាមានកម្លាំងខុសគ្នាអង្គធម៌ប្រកបក៏ខុសគ្នាដោយសារចេតសិកធម៌ចិត្តទាំងអស់ប្រៀបបីដូចជាទឹកចេតសិកដូចជារបស់ដែលនៅក្នុងទឹកណាយើងថាទឹកល្អអាហ្នឹងយើងនិយាយបានហើយហៅថាមនុស្សចិត្តអាក្រក់តែចិត្តអត់អាក្រក់ទេណាតែយើងនិយាយថាចិត្តអាក្រក់មកពីយើងនិយាយបូកចេតសិកនៅក្នុងនោះដែរណាតាមពិតតួនាទីរបស់ចិត្តវាមានត្រឹមតែដឹងអារម្មណ៍ណាដូចទឹកណាទឹកវាមានតួនាទីធ្វើវត្ថុឲ្យរាវតែប៉ុណ្្នឹងឯងទឹកណាណាវាមិនមានទឹកក្តៅវាមិនមានទឹកត្រជាក់ក្តៅដោយសារអីទឹកក្តៅដោយសារអីដោយសារភ្លើងហ្នឹងហើយទឹកទុំតែមានភ្លើងមានក្តៅមកពីណាហើយទឹកត្រជាក់មកពីអីមកពីខ្វះភ្លើងហ្នឹងណាហ្នឹងមិនដោយសារទឹកកកទេវាខ្វះភ្លើងបានវាត្រជាក់ចឹងមែនទេណាទឹកល្អយ៉ាងហ្នឹងទឹកស្រះនេះល្អអ่ะទឹកស្រះល្អហ្នឹងយើងថាទឹកល្អអញ្ចឹងបានហើយកុំតែមានផុកល្អទេកុំតែមានកកល្អទេអត់ទេហើយយើងដុសមកដាក់ពីអញ្ចឹងយើងពិសោធន៍មើលតែចិត្តសឹកហ្នឹងហើយចិត្តហ្នឹងវារស់នៅជាមួយគ្នាយ៉ាងម៉េចណាពេលដែលយើងដាក់សាច់ជូរសាច់ជូរចូលទៅកាត់កាលណាកាត់ទៅវាធ្លាក់កកទៅក្រោមទឹកមកពីងដដែលដែលល្អហ្នឹងណាតែមកផ្នែកខាងលើយើងឃើញថាថ្លាគេនេះគឺថ្លាទេថ្លាអញ្ចឹងកិលេសដែលវាជ្រះអំពីទឹកខាងលើហ្នឹងវាអត់មានបាត់ទៅណាទេវាធ្លាក់ទៅបាតពីងហ្នឹងឯងបាតក្រោមហើយបើវាមិនប៉ះអីទេណាវាមិនប៉ះអីទេទឹកហ្នឹងល្អទេអត់ល្អអីនៅថ្លាចុះបើគេកោល្អវិញទេហើយល្អហ្នឹងមកពីណាមកពីក្រោមដដែលហ្នឹងឯងហ្នឹងហើយដល់គេឈប់កោថ្លាទៀតណាសភាពដែលធ្វើឲ្យទឹកថ្លាហ្នឹងដូចសាច់ជូរជាដើមវាមានជាតិកាត់ចេញទៅមានតួនាទីធ្វើឲ្យថ្លាដូចសភាពចេតសិកផ្សេងផ្សេងដែលចូលទៅធ្វើទឹកថ្លាដូចជាសទ្ធាណាសទ្ធាសតិបញ្ញាកាលណាចូលទៅអាស្រ័យនឹងចិត្តចិត្តនោះក៏ស្រស់ថ្លាដូចជាទឹកថ្លាដោយសារសាច់ជូរកាត់កកឲ្យចុះទៅក្រោមហ្នឹងហ្នឹង ឧទាហរណ៍អញ្ចឹងយល់ដែរដែលវានៅជាមួយគ្នាវាបែកគ្នាទេអត់បែកគ្នាទេវានៅតែនៅជាមួយគ្នាអញ្ចឹងណាហើយដល់កកប្រៀបដូចអីកិលេសលោភៈទោសៈមោហៈកាលណាវាក្រាបទៅក្រោមប្រៀបដូចជាអនុស័យកាលណាវាកកមកវាដូចជាបរិយុដ្ឋានឬក៏វិតក្កមៈកិលេសឃើញជាដុំដុំមកល្ងឹតមកឃើញទេហើយចិត្តនៅប្រភេទដដែលដូចទឹកទឹកមកពីងដដែលម្ដងឃើញថ្លាម្ដងឃើញល្អអញ្ចឹងយើងកុំឆ្ងល់ថាវាល្អដោយសារអីមិនល្អដោយសារទឹកទេល្អដោយសារកកហើយដែលយើងខំជំរះហ្នឹងយើងមិនមែនទៅធ្វើទឹកហ្នឹងមិនទៀតទឹកហ្នឹងវាមានតែប៉ុណ្្នឹងហើយតែតាមពិតត្រូវតែចម្រិតយកកកចេញទៅវានៅសល់តែទឹកថ្លាចិត្តយើងវត្ថុជនយើងមានពេលជ្រះថ្លាយើងមានពេលអប់រំវាបានល្អក៏ប៉ុន្តែល្អនៅកកខាងក្រោមណាកុំភ្លេចទៅនៅកកខាងក្រោមដល់តែព្រះអរហន្តមានកកខាងក្រោមទេអត់ហើយយើងគិតមើលបើទឹកអត់កកខាងក្រោមហើយនរណាគោល្អទេអត់ល្អទេអាហ្នឹងយើងអត់ឆ្ងល់អញ្ចឹងតែយើងអត់សទ្ធាយើងអត់ជឿថាបុគ្គលក្នុងលោកមានណាអត់ចេះខឹងអត់មានណាអត់ចេះស្រឡាញ់មានណាអត់ចេះភ័យទេព្រះអរហន្តលោកអត់ចេះភ័យទេណាអត់ចេះស្រឡាញ់អត់ចេះស្អប់ហើយក៏មិនមែនលោកជាគល់ឈើណាមានចិត្តវិញ្ញាណដឹងធម្មតាអញ្ចឹងដូចទឹកមកពីងទៀតដូចថ្លាចេះអត់កកអញ្ចឹងទឹកមកពីងដូចគ្នាអញ្ចឹងក៏ប៉ុន្តែថ្លាជានិច្ចអញ្ចឹងណាហើយប្រភេទលោភៈនេះវាកើតបានមកអារមណៈកិហណៈលក្ខណោណានឹងយើងសរសេរថ្ងៃមុនអញ្ចឹងណាអូមែនទេរៀនជាមួយអវសោគ្រូហ្នឹងសរសេរអញ្ចឹងមែនទេលក្ខណៈរបស់លោភៈណាគឺមានការកាន់យកនៅអារម្មណ៍ជាលក្ខណៈណាអភិសង្ករសោជាប់ស្អិតនៅក្នុងអារម្មណ៍ជាកិច្ចណាជាកិច្ចកិច្ចរបស់លោភៈហ្នឹងលោកធៀបឧបមាដូចជាបន្ទះសាច់ដូចសាច់គោអីក្បឿងដែលក្តៅបន្ទះក្បឿងដែលក្តៅដែលគេអត់លាបថ្នាំទេក្បឿងហ្នឹងក្បឿងធម្មតាក្តៅយកសាច់យកទៅដាក់ពីលើសាច់ជាប់ទេណាជាប់ដូចគ្នាអញ្ចឹងហើយជាប់ហ្នឹងនៅដល់តែជាប់អញ្ចឹងផលនៃការជាប់ហ្នឹងវាទៅជាអបច្ចរិអបរិចាកៈបច្ចបដ្ឋានោណាផលរបស់វាហ្នឹងវាទៅជាមិនលះបង់លះបង់មិនបានធ្វើទានមិនកើតអានេះមិនមែនជាវិបាកទេណាផលដែលជាឧបនិស្សយបច្ច័យជាបច្ច័យដល់គ្នានឹងគ្នាភ្លាមភ្លាមនឹងឯងណាហើយហេតុដែលនាំឲ្យកើតលោភៈមូលចិត្តហ្នឹងថ្ងៃមុនហ្នឹងយើងសរសេរបានពីរទៅសល់ពីរទៀតមួយគឺលោភៈបរិវារៈកម្មៈបរិសន្ធិកតាចតិចាអបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារអាហ្នឹងយើងបានស្ដាប់មកហើយទី2គឺលោភៈឧស្សណៈភវតោចវេនតាចតិចាអំពីណាភពដែលច្រើនទៅដោយលោភៈឬក៏ច្រើនទៅដោយសេចក្តីសប្បាយដោយអារម្មណ៍ជាទីសប្បាយដូចជាស្ថានសួគ៌ជាដើមណាឥឡូវយើងសរសេរពីរទៀតឲ្យចប់តាណាចាប់បន្តមកដាក់លេខ3អារមណៈអអិដ្ឋារមណៈសមាយោគោអិដ្ឋារមណៈសមាយោគោអិដ្ឋារមណៈសមាយោគោអិពេញតួដល់ជាងថស្រអារោមួយជាងមួណសមួស្រអាយោស្រអោគោស្រអោណាសមាសមួស្រអាយោស្រអោសមាយោគោមានការជួបប្រសព នឹងឥទ្ធារម្មណ៍មានការជួបប្រសពនឹងឥទ្ធារម្មណ៍ឥទ្ធារម្មណ៍ហ្នឹងយើងដឹងហើយអារម្មណ៍ជាទីប្រាថ្នាជាទីកក់ចិត្តនឹងមានពីរប្រការដែលជាបរិកប្បៈឥទ្ធារម្មណ៍មួយសភាវៈឥទ្ធារម្មណ៍មួយណាដាក់វងកញ្ចក់ផងទៅឲ្យដឹងឥទ្ធារម្មណ៍មានពីរតែបើវងកញ្ចក់ទៅឥទ្ធារម្មណ៍មានពីរយ៉ាងណាឥទ្ធារម្មណ៍មានពីរយ៉ាងគឺបរិកប្បៈឥទ្ធារម្មណ៍មួយបរិកប្បៈឥទ្ធារម្មណ៍មួយនេះដកឃ្លាបរិកប្បៈសរសេរបរស្រៈកបជាងបចុច2នេះដកឃ្លាទៅសភាវៈឥទ្ធារម្មណ៍មួយសភាវៈឥទ្ធារម្មណ៍មួយសភាវៈយើងស្គាល់ហើយសភាពគ្រាន់តែផ្លាស់ពណ៌ជីវរទៅសភាវៈសភាវៈឥទ្ធារម្មណ៍នឹងអារម្មណ៍ហ្នឹងយើងអត់ឆ្ងល់ទេស្ដាប់ធម៌ច្រើនទៅមិនឆ្ងល់ទេពាក្យចាប់ពាក្យចាប់សេចក្តីសភាវៈឥទ្ធារម្មណ៍គឺអារម្មណ៍ណាវាជាលទ្ធផលនៃបុណ្យកុសលហ្នឹងនិយាយឲ្យស្រួលស្ដាប់ហើយដែលក្នុងលោកគេត្រូវការគ្រប់គ្នាអាហ្នឹងជាសភាវៈឥទ្ធារម្មណ៍ណាដូចជាផ្កាធោផ្កាអីនេះយើងចាត់ទុកថារូបហ្នឹងជាសភាវៈឥទ្ធារម្មណ៍ជាអារម្មណ៍ល្អសម្រាប់មនុស្សទូទៅសម្រាប់និយាយរួមគឺមនុស្សទូទៅហ្នឹងគេត្រូវការណាអញ្ចឹងយល់បរិកប្បៈឥទ្ធារម្មណ៍និងសភាវៈឥទ្ធារម្មណ៍ហ្នឹងយល់ទេបរិកប្បៈហ្នឹងអាហ្នឹងសំដៅដល់ការពេញចិត្តណាឲ្យតែពេញចិត្តណាឧទាហរណ៍ថាបើនិយាយដោយសភាវៈនិយាយដោយទូទៅដូចជាលាមកលាមកជាឥទ្ធារម្មណ៍ឬក៏ជាអនិត្ធារម្មណ៍បើនិយាយពីសភាវៈវាពិតជាអនិត្ធារម្មណ៍ជាអារម្មណ៍ដែលមិនគួរប្រាថ្នាទេនឹងសម្រាប់មនុស្សសម្រាប់អ្នកដឹងខុសត្រូវចុះសម្រាប់ដង្កូវឥទ្ធារម្មណ៍របស់វាក្នុងដៅលាមកនឹងវែកវែកវែកឲ្យវាមិននៅលើផ្កាឲ្យវាមិននៅលើពូកអីវាមិននៅកាទេដង្កូវហ្នឹងហើយអាហ្នឹងជាឥទ្ធារម្មណ៍របស់វាដែរតែជាបរិកប្បៈគឺដោយការពេញចិត្តរបស់វាសន្មតជារបស់ពេញចិត្តរបស់វាអាហ្នឹងហៅថាបរិកប្បៈឥទ្ធារម្មណ៍ហ្នឹងហើយរបស់ណាដែលជនក្នុងលោកគេត្រូវការច្រើនគ្នានិយាយរួមគឺវាមានសភាពល្អរបស់វាស្រាប់ហ្នឹងជាសភាវៈឥទ្ធារម្មណ៍ហ្នឹងហើយមិនមែនបានន័យថាឲ្យតែជាសភាវៈឥទ្ធារម្មណ៍វាសុទ្ធតែមានអ្នកចូលចិត្តទេហើយឥទ្ធារម្មណ៍ហ្នឹងវាមានជាឥទ្ធារម្មណ៍ធម្មតាវាមានជាមច្ឆតារម្មណ៍វាមានជាអតិឥទ្ធារម្មណ៍ណាឥទ្ធារម្មណ៍ធម្មតាមច្ឆតៈឥទ្ធារម្មណ៍ហើយនឹងអតិឥទ្ធារម្មណ៍ណាអារម្មណ៍ធម្មតាឥទ្ធារម្មណ៍ធម្មតាដល់អារម្មណ៍ណាដែលយើងអត់មានបដិខៈទេយើងចប់ចិត្តធម្មតាដូចជាមើលឃើញគ្នាអីធម្មតាអាហ្នឹងឥទ្ធារម្មណ៍យើងឃើញគ្នាសិក្សាពធអីមើលទៅផ្លូវមើលទៅអីដែលវាមិនកលុកកលាក់អីហ្នឹងហ្នឹងហើយជាឥទ្ធារម្មណ៍ធម្មតាដែលវាមិនញ៉ាំងចិត្តឲ្យរំភើប ព្រោះតែបានឃើញដបទឹកនេះស្រឡាញ់ដបទឹកហ្នឹងដែរណាស្រឡាញ់ទេអត់ទេធម្មតាអាធម្មតាហ្នឹងហើយណាធម្មតាហ្នឹងជាអត្ថារម្មណ៍ធម្មតាឃើញកូនមញេឃើញស្អីស្អីហ្នឹងអ្នករបស់អ្នកដទៃសោះក៏ដោយឬក៏ជារបស់យើងហ្នឹងឯងហ្នឹងកាន់ប្រដាប់បុកស្លាពិសាដែលវាចាស់ហើយនោះណាណាវាត្រូវការរបស់ខ្លួនឯងតែវាធម្មតាហ្នឹងជាអត្ថារម្មណ៍ធម្មតាតែបានថ្មីបន្តិចមករៀងរីករាយព្រោះដុសរៀងថ្មីមើលទៅរៀងស្អាតអាហ្នឹងវាជាមច្ឆតអត្ថារម្មណ៍ឲ្យវាឡើងរៀងកណ្ដាលវាមិននៅធម្មតាទេធ្វើឲ្យយើងពេញចិត្តហ្នឹងហើយដល់តែបានថ្មីទៅមកទៅជាត្រេកអរទៅជារីករាយយ៉ាងហ្នឹងវាទៅជាអតិអត្ថារម្មណ៍បើនិយាយពីរូបព្រះសម្មាសម្ពុទ្ធសភាវៈវាគឺជាអតិអត្ថារម្មណ៍ជាអារម្មណ៍គួរឲ្យត្រេកអរយ៉ាងក្រៃលែងណាក៏ប៉ុន្តែសម្រាប់អ្នកដែលអត់ជ្រះថ្លាកើតសេចក្តីពេញចិត្តទេចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងអត់ទេណាកើតសេចក្តីថ្នាំងថ្នាក់អានោះសូម្បីតែអតិអត្ថារម្មណ៍ដែលជាសភាវៈវាคล้ายទៅជាអនិច្ចារម្មណ៍ណាសម្រាប់ពួកនិក្រណដេរថៃពួកព្រាហ្មណ៍ដែលមិនបានជឿនៅក្នុងគុណរបស់ព្រះអង្គដែលប្រសំភិក្ខុសាមណេររូបរបស់លោកហ្នឹងវាជាអតិអត្ថារម្មណ៍ជាអារម្មណ៍ដែលជាទីត្រេកអរយ៉ាងក្រៃលែងសម្រាប់សភាវៈប៉ុន្តែវាជ្រះថ្លារីករាយសម្រាប់តែអ្នកមានសទ្ធាសម្រាប់អ្នកអត់មានសទ្ធាគ្រាន់តែឃើញស្អប់ត្រឹសខ្នាញ់ណាហ្នឹងអញ្ចឹងយើងឃើញនៅក្នុងមេរៀនហ្នឹងនិយាយបែកបន្តិចក៏ប៉ុន្តែចំណងជើងដែលយើងកត់ហ្នឹងដាក់ថាម៉េចដាក់ថាហេតុដែលនាំឲ្យកើតលោភៈមូលចិត្តប្រមាណដួងហ្នឹងហើយលោភៈមូលចិត្តប្រមាណដួង8ដួងមាន4ណាមាន4យ៉ាងហ្នឹងគឺហេតុរបស់វាក៏ប៉ុន្តែនៅលោភៈមូលចិត្តទាំង8អញ្ចឹងយើងឃើញដែលព្រះអង្គសម្ដែងថាហេតុនាំឲ្យកើតលោភៈមានអ្នកណាអ្នកធ្វើឲ្យលោភៈកើតទេមើលឲ្យច្បាស់មើលមានអ្នកណាអ្នកធ្វើឲ្យកើតលោភៈទេច្បាស់ហើយហ្នឹងហ៎ណាហ្នឹងហើយវាតាក់ទងតាំងពីអតីតកាលមកម្លេះវាសន្សំទុកយូរហើយគេណាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារហ្នឹងវារូបរិទ្ធមកមួយហើយចតិពិភពដែលច្រើនដោយលោភៈមួយទៀតឥឡូវមកជួបប្រសពនឹងអារម្មណ៍ជាទីប្រាថ្នាអារម្មណ៍ហ្នឹងជាបច្ច័យមួយឃើញទេជាអារម្មណបច្ច័យហ្នឹងប៉ុន្តែមុននឹងបញ្យល់ទាំងអស់ហ្នឹងសរសេរមួយទៀតណាដើម្បីឲ្យវាឃើញច្បាស់មានអ្នកណាអ្នកបង្កើតមួយទៀតនោះណាទី4គឺអសាតៈទស្សនៈអសជាងសស្រអាតោអសាតៈទស្សនៈណាអសាតៈទស្សនៈអសជាងសស្រអាតោណាតោពីរដងណាហើយសជាងសនោស្រអំអសាតៈទស្សនៈតឃ្លាប្រែមានការឃើញនៅវត្ថុជាទីពេញចិត្តឬជាទីសប្បាយចិត្ត អាសាតៈហ្នឹងសบายចិត្តណាណាមានការឃើញនៅវត្ថុជាទីកប់ចិត្តណាពេញចិត្តហ៎ អត្តាហេអតនានេថោកោហេនេថោបរាសយាអតនាហេសតន្តេននេថងលបតិតុលភំ ខ្លួនឯងជាទីពឹងរបស់ខ្លួនឯង បុគ្គលដទៃក៏បីជាទីពឹងដូចម្ដេចបាន? បើបុគ្គលទូនមានចិត្តរបស់ខ្លួនបានល្អហើយ នឹងបានទីពឹងដែលបុគ្គលដទៃរកបានដោយកម្រ។ ពុទ្ធហੰតហំមំសង្ឃហੰសារណង្កេចហាមិ។